ទេសនគជនជាទីមេត្រីរដ្ឋមន្ត្រីការបរទេសទូគីបានបញ្ជាក់ឲ្យដឹងថាប្រទេសទូគីដែលជាសមាជិកមួយរបស់អង្គការ NATO នៅតែរក្សាលំហដែនអាកាសរបស់ខ្លួនឲ្យប ਾਕ ទូលាយជួនដល់ប្រទេសរុស្ស៊ីដូចដែរដែលលោកបានបញ្យល់ពីការសម្ច្រជិតបែបនេះថាវាគឺជាមនយោបាយមួយដើម្បីបញ្ជាក់នៃការកាន់លាងភាពតានតឹងជាអន្តរជាតិនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន OT នៅថ្ងៃសុក្រទី4ខែមីនាឆ្នាំ2022 រដ្ឋមន្ត្រីការបរទេសទូគីលោកមេល៊ុតសាវូហ្សូក្លូបាននិយាយថាប្រទេសរបស់លោកនឹងមិនចូលរួមជាមួយសមាជិក NATO ផ្សេងទៀតក្នុងការបដិដំណាការរបស់ខ្លួនចំពោះការហោះហើររបស់រុស្ស៊ីនោះទេនេះបើយោងតាមការចេញផ្សាយដាសារព័ត៌មានអូធីនៅថ្ងៃសុក្រទី4ខែមីនីឆ្នាំ2022ថ្លែងនៅក្នុងកិច្ចប្រជុំរបស់ប្លុកនៅទីក្រុងប៊្រុយសែលលោកសាវូហ្សូក្លូបាន pon យល់ពីការសម្រេចចិត្តបែបនេះថាវាជាមធ្យោបាយមួយដើម្បីជៀវាងការកាន់លំភតានតឹងជាអន្តរជាតិមន្ត្រី នេ de sí, ះក៏បានកាត់សម្គាល់ផងដែរថាទីក្រុងអង្ការានិងទីក្រុងមូស្គូកំពុងរៀបសាដំណាក់ដំណងដោយធ្វើឲ្យប្រកាសថានីវីទូគីអាចឆ្លងកាត់សម្បត្តិខ្មៅដោយសុវត្ថិភាពកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ